នៈមោតស្សៈភគវតោរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភគវតោរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភគវតោរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះម្ចាស់សូមលើកកំបងអញ្ជលីឧទ្ទិសដៅក្រាបថ្វាយបង្គំប្រជុំ3នៃព្រះរតនត្រ័យដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំចំពោះព្រះធម៌ទាំង 84,000 ប្រធមខណ្ឌដោយសេចក្តីជ្រះថ្លាដ៏ក្រៃលែងនិងចម្រើនពរដល់ញោមញាតពុទ្ធបរិស័ទនៅជុំវិញទីរមឋានវត្តសំពៅយើងផងពិសេសជាងនេះទៅទៀតចម្រើនពរដល់ញោមញាតពុទ្ធបរិស័ទពុទ្ធមាមិកជនទាំងឡាយដែលបានអញ្ជើញមកដល់ទីអារាមដ្ឋានវត្តសំពៅផ្ទាល់ដោយសេចក្តីរាប់អាននៅក្នុងវេលាគ្រាឱកាសសម័យកាលនេះគឺជាពេលវេលាដែលញោមញាតពុទ្ធបរិស័ទយើងបានចូលរួមដើម្បីត្រង់ត្រាប់ស្ដាប់នៅព្រះធម្មវិសេសទេសនាដែលប្រារព្ធឡើងនៅក្នុងកម្មវិធីបុណ្យទេសនាមហាប្រវេសដរជាតកជារៀងរាល់ឆ្នាំវត្តសំពៅយើងតែងតែប្រារព្ធកម្មវិធីបុណ្យទេសនាមហាប្រវេសដរជាតកនេះនៅថ្ងៃ13 14 15កើតខែកដិកក៏ជារៀងរាល់ឆ្នាំអូការប្រព្រឹត្តនិងអនុវត្តនៅកម្មវិធីបុណ្យទេសនាមហាប្រវេសដរជាតកនេះគឺមិនត្រូវថ្ងៃគ្នាទៅតាមវត្តផ្សេងផ្សេងអីទៅនោះទេវត្តខ្លះគេធ្វើតាំងពីថ្ងៃចេញព្រះវស្សាក៏តែមានបាទហើយខ្លះទៅគេធ្វើថ្ងៃ7 8កើតព្រះតមានបាទបណ្ដាលឡាយវត្តសំពើយើងនេះគឺប្រារព្ធធ្វើនៅថ្ងៃធំគឺថ្ងៃ15កើតខែកដិកនេះហើយញោមញាតក៏បានចំណាយកម្លាំងពលំទាំងកាយវាចាចិត្តដើម្បីគេហៅថាលែងនៅពេលវេលាអំពីការរកស៊ីចិញ្ចឹមជីវិតយកនៅពេលវេលាទាំងអស់នោះមកបដូរយកនៅឲ្យជារស់ដែលកើតអំពីព្រះធម្មវិសេសទេសនាដែលនិយាយប្រកាសរៀបរាប់អំពីដំណើរនៃរឿងព្រះមហាវេស្សដរជាតកនៅជាតិទី10ញោមញាតរបស់យើងបានស្ដាប់បានចិញ្ចឹមគិតអស់រយៈកាល3ថ្ងៃនៅថ្ងៃនេះយើងថាថ្ងៃនេះមកព្រឹកម្សិលមិញគឺមួយថ្ងៃពេញបើទោះបីជាញោមញាតមិនបានហៅថាចាំទាំងស្រុងតែអាចចាំកន្លែងខ្លះឬក៏ចាំទៅតាមខណៈនៃចិត្តក៏ជាការប្រប្រីប្រព្រឹត្តទៅជាឧបនិស្ស័យជានិស្ស័យនៅក្នុងសន្តានចិត្ត
ដែលមិនមានបុគ្គលណាឬក៏សភាវៈណាមួយអាចមកលួចនៅនិស័យឬក៏ឧបនិស័យដែលយើងបានសន្សំនៅក្នុងសន្តានចិត្តឲ្យទៅនោះទេអញ្ចឹងបានជាមានញាពាក្យបាលីលោកបានសម្ដែងថាបញ្ញាំចោរហិទុហរង្គបញ្ញាំចោរហិទុហរង្គមានន័យថាបុណ្យដែលយើងសន្សំហើយបុណ្យហ្នឹងគឺចោលួចមិនបានណាហើយញោមមកញោមចាំបាលីហ្នឹងថាបញ្ញាំចោរហិទុហរង្គណាបញ្ញាំចោរហិទូហរង្គហ្នឹងហើយខ្ញុំគុណវាចាំបញ្ញាំចោរហិទូហរង្គហើយខ្ញុំនិយាយចាំអាហ្នឹងមួយតើណាអានោះថាពី3ដងចាំហើយបញ្ញាំចោរហិទូហរង្គកត់ទុកណាបញ្ញាំចោរហិទូហរង្គបុណ្យចោលួចមិនបានណាបុណ្យនឹងចោលួចមិនបានទេណាអញ្ចឹងបុណ្យដែលញាតិញោមសន្សំទុកហើយយូរយានណាស់មកហើយក្តីឬក៏កំពុងតែបានធ្វើថ្មីថ្មីនេះក្តីណាឬក៏នឹងធ្វើទៀតនឹងក្តីហ្នឹងគឺចោមិនអាចលួចបានទេណាហ្នឹងហើយចឹងមិនអាចមានអ្នកណាលួចបានទេមានតែសភាវៈកម្មខ្លួនឯងហ្នឹងដែលអាចគេហៅថាពេលវេលាកន្លងផុតទៅហ្នឹងទៅវាអាចវាអស់ហ្នឹងហើយតែបើឲ្យអ្នកណាដែលយើងធ្វើឲ្យលួចនៅសេចក្តីល្អយើងបានគឺមិនអាចទេអញ្ចឹងបានថាបន់នឹងចោលលួចមិនបានទេហ្នឹងហើយអញ្ចឹងញាតិញោមពុទ្ធបរិស័ទបានស្ដាប់នៅតាំងពីកាន់ទី1រហូតទៅដល់កាន់ទី14គេហៅថាជាលេភិសែកហ្នឹងគឺថាញាតិញោមសន្សំនៅឧបនិស្ស័យនៅក្នុងការស្ដាប់ទោះថាស្ដាប់នឹងយើងមិនចាំប៉ុន្តែដោយខណៈនៃចិត្តកើតឡើងមួយសភាវៈលក្ខណៈភាសាព្រះអភិធម្មថាសភាវៈលក្ខណៈហ្នឹងគឺខណៈនៃចិត្តដែលយើងកើតឡើងមួយផ្លែតមួយខ្ញាក់ហ្នឹងអាហ្នឹងគេហៅថាសភាវៈលក្ខណៈខណៈនៃចិត្តដែលវាកើតឡើងជាឧបតិធិតិភង្គៈវាកើតហើយរលត់កើតហើយរលត់ហ្នឹងគឺសត្វតែសន្សំទៅជាជីវ័នមានន័យថាសន្សំទៅជាពូជក៏ពូនទៅជាសេចក្តីល្អណាក៏ពូនទៅជាសេចក្តីល្អហើយញាតិញោមមើលអត់ឃើញទេសេចក្តីល្អហ្នឹងញាតិញោមមើលមិនឃើញដូចយើងសន្សំប្រាក់សន្សំមាសសន្សំលុយកាក់អីទេតែលុយក្តាស់100យើងបាន100សន្សំ100ទៀតបាន200សន្សំ100ទៀតបាន300វាអាចឃើញចំនួនដែលយើងសន្សំណាតែរឿងសេចក្តីល្អនេះបុណ្យកុសលនេះញាតិញោមមិនអាចមើលឃើញទេមិនអាចមើលឃើញដោយមំសៈចក្ខុដោយភ្នែកសាច់យើង
ធម្មតាទៅបានទេព្រោះតលតែមើលដោយបញ្ញាចក្ខុបានមើលបានឃើញកាលណាបើញាតិញោមមើលដោយបញ្ញាចក្ខុនឹងមើលឃើញថាញាតិញោមពិតជាមានបុណ្យហ្នឹងហើយពិតជាមានបុណ្យហើយរឿងបុណ្យកុសលក្តីសេចក្តីល្អនេះក្តីយើងមិនចាំបាច់ឲ្យបុគ្គលណាមួយគេឲ្យតម្លៃយើងទេញាតិញោមមានឱកាសពេលវេលាខណៈពេលណាមួយណាយើងសន្សំដោយខ្លួនឯងធ្វើដោយខ្លួនឯងមិនចាំបាច់អ្នកណាគេមកសរសើរមិនចាំបាច់អ្នកណាគេនិយាយសរសើរហើយក៏មិនចង់បានគេនិយាយសរសើរអីទៅនោះដែរតែនឹងជាសេចក្តីល្អដែលមាននៅក្នុងសន្តានចិត្តរបស់យើងហើយវាមិនអាចរត់គេចអំពីញាតិញោមបានទេចាំមួយទៀតញោមធ្លាប់ស្ដាប់ហើយសកលបញ្ញាសឧច្ចយោសកលបញ្ញាសឧច្ចយោការសន្សំនៅបុណ្យនាំមកនៅសេចក្តីសុខឃើញទេពីព្រោះវាស៊ីគ្នាទៅនឹងពាក្យថាបញ្ញាចោរហេតុហរង្គមិញមានថាបុណ្យចោលួចមិនបានទេអញ្ចឹងបើវាលួចមិនបើលួចមិនបានវាតលតែយើងត្រូវសកលបញ្ញាសឧច្ចយោកាលណាបើលួចមិនបានគេលួចមិនបាននឹងឯងចោលួចមិនបាននឹងឯងបានយើងទទួលបាននៅសេចក្តីសុខបើសិនជាគេលួចបានយើងមិនអាចទទួលបាននៅសេចក្តីសុខទេអញ្ចឹងដើម្បីជាប្រយោជន៍នៅក្នុងសន្តានចិត្តដើម្បីជាប្រយោជន៍សម្រាប់ជីវិតរស់នៅរបស់យើងញាតិញោមត្រូវសន្សំនៅសុភវៈល្អដោយកាយវាចាចិត្តអញ្ចឹងការស្ដាប់នៅមហាវេស្សន្តរជាតករបស់ញាតិញោមក៏បានច្រើនកាន់ហើយមិនថែមទាំងថាមួយឆ្នាំនឹងទេពីព្រោះញាតិញោមខ្លះក៏ស្ដាប់ជាច្រើនឆ្នាំមកហើយហើយញាតិញោមខ្លះក៏បានសន្សំស្ដាប់មួយឆ្នាំពីរឆ្នាំកន្លងទៅហើយហើយដរាបណាញាតិញោមនៅមានជីវិតរស់នៅត្រូវតែបង្ការទុកឲ្យហើយពីព្រោះថាកំអោយដល់ពេលវេលាដែលទើបយើងខំសស្រាក់សស្រាំខំស្វាស្វែងគឺមិនទាន់ពេលវេលាទេប្រៀបដូចជាដំបូលផ្ទះដែលយើងប្រក់មិនទាន់ចិត្តឬក៏លិចហើយតើតើយើងមានការខ្នះខ្នែងខិតខំដើម្បីយកអ្វីមកបិទមកប្រក់ឲ្យវាជិតដើម្បីការពារភ្លៀងមិនមែនតលតែភ្លៀងមកបានយើងខំទៅទិញក្តារតង់ឬក៏ទៅទិញស្បូវឬក៏ទៅទិញក្បឿងឬក៏ចាក់ប្លង់សេបេតុងអីទៅនោះទេអញ្ចឹងមានតលតែមានការការពារទុកជាមុនបើមិនអញ្ចឹងទេបើទៅត្រាស់ទៅទ្រុះណាគេថាបភពភីងយើងមិនអាចចាត់ចែងបានទេរឿងនឹងពហុប្រហែលគ្នាយ៉ាងណាទស្សនៈសុភាសិតខ្មែរថាការពារប្រសើរជាងព្យាបាលអញ្ចឹងមានន័យថាយើងការពារជាមុនដូចជាយើងហូបអ្វីហូបទៅវាធ្វើឲ្យញាតិញោមឈឺពោះហូបទៅវាធ្វើឲ្យមិនស្រួលខ្លួនហូបទៅវាធ្វើឲ្យសុខភាពមិនល្អញាតិញោមចាំអាហារណាមួយដែលហូបទៅមិនឲ្យយើងពិបាកនៅក្នុងការរំលាយអាហារឬក៏ពិបាកក្នុងខ្លួនជាដើមឡាក់ហ្នឹងហើយអញ្ចឹងដល់ពេលញាតិញោមការពារទុកឲ្យជាស្រេចវាងាយស្រួលនៅក្នុងការរស់នៅសម្រាប់ជីវិតរបស់យើងយ៉ាងណាមិញយ៉ាងណាមិញមច្ចុនេះមច្ចុរាជនេះគឺมันអាចមានបុគ្គល